បកកម្ពុជានឹងមានរោងចក្រដែលផលិតសម្បកកង់រទ្យុនជាបន្តបន្តទៀតនៅកម្ពុជាស្របពេលដែលរោងចក្រមួយចំនួនបានកំពុងតែរៀបចំនៅក្នុងការដំណើរការនៅខ្សែសម្បត្តិការរបស់ខ្លួនដែលនេះគឺជាបាតម្រូវការមួយដល់ច្រើនបន្ថែមទៀតសម្រាប់បាជួរកៅស៊ូនៅកម្ពុជាហើយក៏ជាការលើកតកចិត្តដូចជាការផ្ដល់នៅកម្លាំងចិត្តជួនដល់ប្រជាកសិករយើងដែលតាមនៅដឹកนําកៅស៊ូផងដែរ លោកញ៉ាក់លឹមហេងអនុប្រធានសភាព្រឹទ្ធសភាកម្ពុជាបានលើកឡើងថាចំពោះសមិទ្ធផលដែលមាននេះក៏ដូចជាកឡុំមកនៅបច្ចុប្បន្នគឺបានកាត់ចិញ្ចពីការប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការតេទាញអ្នកវិនិយោគនិងការផ្តល់លក្ខណៈអំណោយផលគ្រប់បែបយ៉ាងជាពិសេសការលើកកម្ពស់ដល់អ្នកវិនិយោគដែលកំពុងដំណើរការអាជីវកម្មក្នុងស្រុកជាដើមលោកញ៉ាក់បានបន្តថាជាវិញការវិនិយោគចំពោះរងចាក់ដែលបានប្រាស្រ័យវត្ថុធានាដើមចេញពីជួរកៅស៊ូនេះបើតាមក្រសួងព្រឹក្សាអភិបាលកម្ពុជាយើងនៅមានរងចាក់បង្កើត ដោយបច្ចុប្បន្នក្រុមហ៊ុនតេងដូកំពុងសាងសង់ដូច្នេះក្រោយពីសាំងសុងរួចក្រុមហ៊ុនតេងដូក៏នឹងត្រូវការនៅជួរកៅស៊ូក្នុងស្រុកកាន់តែច្រើនសម្រាប់យកទៅប្រើនៅក្នុងខ្សែចរាប់ផលិតកម្មដែលជាផ្នែកមួយយ៉ាងសំខាន់ព្រោះមិនត្រឹមតែជួយដល់កម្លាំងបម្រើក្នុងរោងចក្រឬកម្លាំងពលកម្មដឹកក្នុងការដាំដុះជាដើមប៉ុណ្ណោះទីគឺផ្តល់ឱកាសដល់ដល់គុវីដេអូផ្នែកកៅស៊ូនៅប្រជារដ្ឋដែលជាអ្នកដាំដុះកៅស៊ូក្នុងស្រុកដែលបានកំពុងរងចាំជាយូរមកហើយនោះ តាមក្រសួងឧស្សាហកម្មវិទ្យាសាស្ត្រកម្ពុជាបានឲ្យដឹងនោះគឺនៅមាន2ទៅ3ក្រមន់ទៀតដែលកំពុងស្ាងស្ងខ្ញុំគិតថាប្រោងចាក់ទាំងហ្នឹងនោះស្ាងស្ងរួចប្រហែលជាអាចទិញកស៊ូយើងកម្ពុជាយើងឲ្យប្រែត្បាល់ក៏លើសពី100%ទៅទៀតបាទ ពេលទុងដែលនឹងកិច្ចដំណើរការរោងចក្រប្រတ်សម្បកកងនេះអាយដាមហេញសុគុងរដ្ឋលេខាធិការក្រសួងឧស្សាហកម្មបច្ចេកវិទ្យាវិទ្យាសាស្ត្រនិងដវិទវ័តបានដែលនឹងថានៅពេលកលុំងនេះកម្ពុជាទទួលបានរោងចក្រផលិតនៅសម្បកកងរថយន្តគ្រប់ប្រភេទមានចំនួន2ក្នុងនោះគឺក្រុមហ៊ុន Zindend Industry បានដំណើរការនៅខេត្តកំពង់ស្ពឺមានទុនវិនិយោគជិត33លានដុល្លារអាមេរិកនិងក្រុមហ៊ុន Kart Tire Co LTD វិនិយោគនៅតំបន់សេដ្ឋកិច្ចពិសេសឈីលូបាវាត់ខេតស្វាយរៀងទុនវិនិយោគប្រមាណ15លានដុល្លារអមេរិកដែលក្រុមហ៊ុនទាំងពីរកំពុងដំណើរការខ្សែចង្វាក់បរិកម្មប្រភេទទឹកដេរលួនរោងចក្រ Sandan Industry ហ្នឹងគឺមានទុនវិនិយោគសរុបនឹង733លានដុល្លារសហរដ្ឋអាមេរិកហើយរោងចក្រមួយទៀតគឺរោងចក្រ Kart Tire ដែលផលិតកង់សំបករថយន្តដែរនៅតំបន់សេដ្ឋកិច្ចពិសេស នៅខេត្តស្វាយរៀងបាទជារោងចក្រឧស្សាហកម្មទី2សូមបញ្ជាក់ថាជួយទៅនឹងការផលិតសម្បកកង់រថយន្តរបស់ក្រុមហ៊ុនទាំងពីរក្នុងនោះនៅថ្ងៃ18ខែវិច្ឆិកាឆ្នាំ2021ក៏លោកក្រុមហ៊ុនខាត់ធីខូអលធីឌីបានចាប់ផ្តើមអនុវត្តក្នុងខ្សែ ផលិតកម្មពេញលិញនៅក្នុងការផលិតសម្បកកង់រថយន្តនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសឈីលូបាវិតនៅក្នុងទីដែខខេត្តស្វាយរៀងគ្រៅនោះសម្រាប់ជាជាមដំបងក្រុមហ៊ុនមីនីកគ្រឿងផលិតសម្បកកង់រថយន្តចំនួនប្រមាណជា5លានសម្បកកង់ក្នុងមួយឆ្នាំនិងកើនឡើងដល់9លានសម្បកកង់ថែមទៀតនៅក្នុងផែនការបន្ទាប់បន្ទៅដោយគ្រោងនឹងចេញទៅកាន់ទីផ្សារអាមេរិកនិងអឺរ៉ុបជាដើម